នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីគួរឲ្យខ្នាញ់ខ្លាំងណាស់ផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយឃើញឆេងប្រសិនប៉ះល្អហួរ cover មួយបត់នេះពីរុះហើយកាយវិការឡើងកប់ទៀនអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook ជាច្រើនពិតជាស្គាល់ច្បាស់ជាក់ជាមិនខាននៅក្មេងស្រីម្នាក់មានឈ្មោះថាល្អហួរដែលត្រូវជាក្មួយស្រីរបស់តារាសម្ដែងដេនីខ្វាន់ហើយក៏ត្រូវជាកូនស្រីបង្កើតរបស់អ្នកនាងចោមច័ន្ទផងដែរក្មេងស្រីម្នាក់នេះមានឈ្មោះពិតថាសុងគីមហងបច្ចុប្បន្នត្រូវបានទស្សនិកជនចាប់អារម្មណ៍ខ្លាំងទៅលើរូបសម្រស់ដ៏ស្រស់ស្អាតរបស់កុមារីរូបនេះជាពិសេសនោះគឺនាងមានមុខមាត់ស្រដៀងនឹងតារាថៃល្បីឈ្មោះនាងយ៉ាយ៉ាដែលធ្វើឲ្យប្រិយមិត្តកាន់តែស្រឡាញ់ចូលចិត្តនាងអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះកាលពីម្សិលមិញនេះនាថ្ងៃទី18ខែធ្នូឆ្នាំ2020គេប្រទះឃើញល្អហួរបានប៉ះជាមួយឆេងប្រសិនដោយ cover ចម្រៀងមួយបទក្រុមចំណងជើងថាមកធ្វើអ្វីដែលជាសំនៀងដើមរបស់លោកព្រាបសវណ្ណនិងកឹមលក្ខិណាស្ដាប់ចប់ភ្លាមធ្វើឲ្យមហាជនជាច្រើនផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយឃើញប្អូនទាំងពីរ cover ចម្រៀងមួយបទនេះរហូតដល់មានអ្នកចែករំលែកតគ្នាជិត 4,000 ដងបាត់ទៅហើយគិតត្រឹមយប់ម៉ោង7ថ្ងៃទី19ខែធ្នូនេះតាមរយៈវីដេអូនោះពួកគេទាំងពីរនាក់សម្ដែងយ៉ាងក្រមិចក្រមើមគួរឲ្យស្រឡាញ់មែនទែនសំឡេងវិញក៏ពីរោះម្យ៉ាងដែរក្នុងនោះក៏មានអ្នកខ្លះសរសើរកប់កប់មាត់ថាពីរោះណាស់គួរឲ្យស្រឡាញ់ណាស់សក់ស្អាតណាស់ពៅស្អាតណាស់យ៉ាយ៉ាហើយក៏នៅមានពាក្យពេចន៍សរសើរជាច្រើនទៀតចាម្ដងនេះឆេងប្រសិនប៉ះជាមួយនឹងល្អហួរក្នុងបទចម្រៀងមួយបទដែលមានចំណងជើងថាមកធ្វើអីពួកគាត់សម្ដែងមួយបទនេះពិតជាក្រមិចក្រមើមស្រស់ស្អាតគួរឲ្យស្រឡាញ់ទាំងពីរអ្នកតែម្ដងមនុស្សធំល្មមល្មមសំខ្មាស់ចាបងប្អូនអាចទស្សនាវីដេអូដ៏ក្រមិចក្រមើមរបស់ពួកគាត់ទាំងពីរបានដោយចូលទៅក្នុង descriptionចុចនៅលើ link ដែលនាងខ្ញុំដាក់ជូនជាការស្រាញ់ឬមួយក៏ចូលទៅក្នុង page Facebook ឬ channel YouTube ផ្លូវការរបស់ឆេងប្រសិតក៏បានដែរចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា